ស្ដីអើយចាយខែចេញវីដេអូមកព្រៀមទីដាផ្ដាសាយព្រៀមតែម្ដងផ្ដាផ្ដាសាយក៏ចេះរៀងស្អាតមកដែរបងប្អូនអ្នកនេះច្រឡំថតដល់ណាថតនៅភូមិផ្លោកមីផ្លោកមីមកថតនេះថតជាលក្ខណៈបែបហ្នឹងហើយយើងផ្លោកថ្មីជិះចាប់ឆាប់បងប្អូនអ្នកនេះថតរឿងថ្មីដែរថតរឿងចាស់បងនេះធីតាអើនេះសិនដេឡាសិនដេឡាមកសិនដេឡាឡាពងធ្វើអីដែរលៀបលេការពីថ្ងៃលៀបឲ្យដើម្បីអីដើម្បីសមែនសឯងការពីថ្ងៃការពីកម្អួយអានេះមកលៀបទៅជប់បានការពីកម្អួយខ្មៅអើយកម្អួយយើងត្រូវគ្នាចាក់ដៅហើយហូរដល់ពេលចឹងទៅស្បែកយើងខ្មៅហើយឥឡូវវានេះទៅពេលយើងអត់លៀបទៅឃើញវាឡើងតិចហើយចឹងមកថត